្រប់វត្តអារាមក្នុងខេត្តត្បូងឃ្មុំបានត្រៀមរៀបចំវាយកងជួងរកាំងទូងស្គរទៀះប៉ោតនិងគោះត្រឡោកដើម្បីអបអរសាទរថ្ងៃបើកការដ្ឋានសាងសង់ព្រែកជីកហ្វូណនដាច់ជូដើម្បីអបអរសាទរថ្ងៃបើកការដ្ឋានសាងសង់ព្រែកជីកហ្វូណនដាច់ជូដែលគ្រោងរៀបចំធ្វើនៅថ្ងៃទី5ខែសីហាឆ្នាំ2024ខាងមុខនេះគ្រប់វត្តអារាមទាំង255វត្តក្នុងខេត្តត្បូងឃ្មុំបានត្រៀមរៀបចំវាយកងជួងរកាំងទូងស្គរទៀះប៉ោតនិងគោះត្រឡោកនេះបើយោងតាមការបញ្ជាក់របស់លោកប្រធានមន្ទីរធម្មការនិងសាសនាខេត្តត្បូងឃ្មុំលោកហហ៊ុនមានប្រសាសន៍ថាឆ្លើយតបតាមការណែនាំរបស់ក្រសួងធម្មការនិងសាសនាស្ដីពីការវាយកងជួងរកាំងទូងស្គរទៀះប៉ោតនិងគោះត្រឡោកនៅថ្ងៃបើកការដ្ឋានសាងសង់ព្រះជីកហ្វូណនដាច់ជូគឺលោកបានទូលប្រគេននិងជូនដំណឹងទៅគ្រប់វត្តអារាមសាសនាទាំងអស់ក្នុងខេត្តត្បូងឃ្មុំឲ្យត្រៀមរៀបចំពិធីនេះដោយធ្វើយ៉ាងណាពន្លឺសំឡេងឲ្យបានគង់រំពងលោកបន្ថែមថានេះជាថ្ងៃប្រវត្តិសាស្ត្រដែលកូនខ្មែរទាំងអស់ពិតជាមានសេចក្តីសប្បាយរីករាយនិងមោទនភាពបំផុតក្រោមការដឹកនាំរបស់សម្តេចតេជោហ៊ុនសែននិងបន្តដឹកនាំដោយសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតសម្រេចបាននៅសមិទ្ធផលជាប្រវត្តិសាស្ត្រនេះប្រជាជនភូណនតេជោគឺពិតជាមានសារៈសំខាន់សម្រាប់ប្រជាជនកម្ពុជានិងរាជរដ្ឋាភិបាលក្នុងការដឹកជញ្ជូនទំនិញផ្សេងៗទៅកាន់កំពង់ផែសមុទ្រពលគឺកាត់បន្ថយការចំណាយលើសេវាកម្មដឹកជញ្ជូនកាត់បន្ថយចំណាយផ្លូវជាពិសេសគឺរបាំងពន្ធដែលយើងកន្លងមកត្រូវបង់ឲ្យប្រទេសជិតខាងបើតាមប្រជាពលរដ្ឋគាត់បាននិយាយថាគម្រោងប្រជាជនភូណនតេជោនេះគឺពិតជាចំណេញខ្លាំងទាំងរាជរដ្ឋាភិបាលនិងប្រជាពលរដ្ឋដែលយើងចាំបាច់ត្រូវតែចូលរួមអបអរសាទរព្រោះជាថ្ងៃប្រវត្តិសាស្ត្រដែលប្រជាជនកម្ពុជាទទួលបានសមិទ្ធផលដ៏មានតម្លៃមិនអាចកាត់ថ្លៃបានក្រោមការដឹកនាំគិតគូរប្រកបដោយគតិបណ្ឌិតរបស់សម្តេចតេជោហ៊ុនសែននិងសម្តេចធិបតីហ៊ុនម៉ាណែតសូមជម្រាបថារដ្ឋបាលខេត្តត្បូងឃ្មុំនឹងរៀបចំទូងស្គរវាយកងប្រគំតន្ត្រីខ្នាតធំនិងអុជកំជ្រួចដើម្បីធ្វើការអបអរសាទរថ្ងៃបើកការដ្ឋានសាងសង់គម្រោងព្រែកជីកហ្វូណនដាច់ជូចាប់ពីថ្ងៃទី4ដល់ថ្ងៃទី10ខែសីហាឆ្នាំ2024ខាងមុខនេះផងដែរនេះបើយោងតាមការបញ្ជាក់របស់ឯកឧត្តមប៉ែនកុសលអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំក្នុងកិច្ចប្រជុំគណៈបញ្ជាការឯកភាពកាលពីថ្ងៃទី16ខែកក្កដាឆ្នាំ2024អូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀថេអូវើបូស្ត្រងក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា